សូមជូនសមាជិកគណៈកម្មការគូសេះទី1បង្គោលក្រហមរងសាវិនមុន60គីឡូក្រាមជាគណៈកម្មការគណៈកម្មការដាក់សារបស់កិច្ចការបង្គោលឃីវអេលីតឡុងឡៃមុន60គីឡូក្រាមដូចគ្នាជាគណៈកម្មការគណៈកម្មការដាក់ស្មាស40គុណខ្មែរគូនេះប្រកួត3ទឹកលក្ខណៈគុណខ្មែរសេះទី1ទី1